ណាំដុសធ្មេញឱសថបុរាណដកប៊ូឃូផ្កាឈូក2មីស្ទីនមៃឆយមៃផាសិនត្រីខសញ្ញាមកតជាជំរឿថ្មីសម្រាប់ស្ត្រីមេផ្ទះគ្រប់រូបបាទសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Friend លោកអសីនៃកញ្ញាជាទីគោរពស្រាប់វគ្គនេះចាគឺយើងនឹងធ្វើការចាសួរសំណួរហើយគាត់នឹងផ្ដល់ជាចម្លើយបន្ទាប់ពីគាត់បានធ្វើដំណើរកំសាន្តនៅជាមួយគ្នាផងដែរចាបាទជំរឿសួររាជយុទាំងពីរបាទវិញ្ញាណនៃខ្ញុំជាមួយនឹងភីបាទមកដែរការធ្វើដំណើរកំសាន្តទៅកាន់ខេត្តកោះកុងហើយឆ្លងកាត់ទៅព្រំដែនខេត្តត្រាតនៃប្រទេសថៃទៅបានអនុសាសន៍រីបបិសាទអីខ្លះដែរបាទចាបាទផ្លាយច្រើនហ្មងផ្លាយច្រើនណាបាទចាតែនិយាយទៅគឺប៉ັດជាល្អមែនតើមកកម្មវិធីនេះធ្វើឲ្យពួកខ្ញុំបានស្គាល់គ្នាទៅតាមឡានគឺនិយាយគ្នារហូតហ្មងស្គាល់ពីគ្នាច្រើនហើយបានឃើញបានយកដឹងច្រើនពីការធ្វើដំណើរកំសាន្តពីនេះយើងទៅខាងថៃភ្នំពេញទៅខាងថៃណាភ្នំពេញទៅដល់កោះឆាងអ្វីដែលធ្វើឲ្យទាំងពីរក៏ចំណាំថាអូចំណុចហ្នឹងល្អគួរតែយកមកអនុវត្តឬមួយក៏យកទុកចំណុចពិសោធន៍សម្រាប់ខ្លួនឯងអញ្ចឹងបាទពីការរស់នៅរបស់ប្រជាជនគេឬក៏ប្រទេសគេបាទចាបាទនិយាយទៅគឺសិលធម៌ការរស់នៅរបស់គេបងការរស់នៅទាំងទាំងការញ៉ាំទាំងការនិយាយស្ដីគឺមានភាពរស់រាយមែនតើហ្មងចាហើយយកយល់គ្នាច្រើនចាអស្ចារ្យស្រ័យយកយល់គ្នាច្រើនចំពោះម្ហូបអាហារវិញដែលយើងញ៉ាំព្រោះខេត្តត្រាតគឺជាខេត្តមួយដែរទេដែលឡៃសម្រាប់ហាងម្ហូបរសជាតិម្ហូបតម្លៃអីនៅម្ហូបនៅខេត្តជ័យក្រុងគេមិនដែរបាទតម្លៃគួរសមហ្មងអាចនិយាយថាគួរសមមែនតើហើយឆ្ងាញ់ទៀតឆ្ងាញ់ចានៅពេលដែរអ្នកញ៉ែអ្នកបងប្រុសទៅដល់ប្រទេសថៃគឺថាពួកគាត់មានរੂរីរាក់ទាក់សុខភាពល្អហើយជាពិសេសជាមួយនឹងការយកចិត្តទុកដាក់ផងដែរហើយចឹងថាបើសិនជាពេលហ្នឹងយើងទៅដល់យើងសុំបាយគាត់ទៅអត់ឲ្យលុយគាត់គឺគាត់ឲ្យអត់ណាបាទមកនិយាយចំណុចហ្នឹងមិនមែនថាបងបើសិនសុំតែខ្ញុំឲ្យបងឯងបើសិនខ្ញុំឲ្យមួយគ្នាដែរស្គាល់គ្នាអត់ឲ្យលុយក៏ត្រូវមានរឿងដែរបាទតែបើសិនខ្ញុំគិតទេណាបើសិនបើយើងគួរថាមូលហេតុយើងអត់លុយមែនដាច់លុយឬក៏បាត់កាបូបអីចឹងខ្ញុំជឿថាសុំបានព្រោះនៅស្រុកខ្មែររបស់យើងយើងធ្លាប់សុំបានជាពិសេសកម្មវិធី I Mission ធ្លាប់ទៅសុំបងប្អូនជាប្រវត្តយើងហ្នឹងសុំបាយញ៉ាំគឺបងប្អូនយើងឲ្យអញ្ចឹងបបិសោតដែលយើងទទួលបានប្រដែសំខាន់របស់បងប្អូនបានដឹងថាមូលហេតុដែលកម្មវិធីរបស់យើងបានឲ្យតារាជួបរបស់យើងទៅដើរកំសាន្តនៅខេត្តកោះកុងនៃកម្ពុជាផងនិងខេត្តត្រាតនៃខេត្តប្រទេសថៃគឺដើម្បីចង់ឲ្យតារាជួបរួមជាមួយនឹងក្រុមការងាររបស់យើងផ្តិតយករូបភាពរបស់ស្អាតនៃខេត្តជាប់ព្រំដែនជាពិសេសគឺការដកស្រង់បទពិសោធន៍រវាងប្រទេសពីរដែលយើងជាប្រទេសជិតខាងគ្នាអ្វីដែលល្អយើងនឹងសិក្សាពីប្រទេសរបស់គេដើម្បីអភិវឌ្ឍការរស់នៅរបស់ប្រជាជនយើងអញ្ចឹងអ្វីដែលសំខាន់យើងបានឃើញហើយថាសូម្បីតែខេត្តមានន័យថាជនបទស្រុកស្រែចំការព្រោះខេត្តត្រាតគឺមិនមែនទីក្រុងបាងកកទេប៉ុន្តែគឺជាខេត្តមួយរបស់ប្រទេសថៃយើងឃើញថាការរស់នៅប្រជាពលរដ្ឋរបស់គាត់មានរបៀបរៀបរយដែលជាបទពិសោធន៍មួយប្រជាពលរដ្ឋរបស់យើងបើសិនមកយើងរៀបចំលំនៅឋានយើងឲ្យស្អាតចូលរួមសហការគ្នាសភនភាពនៃខេត្តរបស់យើងក៏កាន់តែស្អាតដែរទី2គឺបញ្ហារឿងសំរាមតាមពិតសំរាមប្រកបណាគឺមនុស្សគឺជាអ្នកបោះអញ្ចឹងបើសិនបើមនុស្សម្នាក់នាំគ្នាគិតថាកុំឲ្យសំរាមធ្លាក់ពីដៃរបស់យើងសំរាមដាក់ក្នុងធុងឬក៏សំរាមស្ងួតយ៉ាងបត់ដាក់ក្នុងកប៉ៅសិនបើអត់មានកន្លែងដាក់នោះទីក្រុងរបស់យើងផ្លូវរបស់យើងនឹងស្អាតដូចប្រទេសគេចឹងបាទហេតុនេះមិនពេលដែលយើងទៅប្រទេសគេពេលដែលយើងចង់បោះទយោមួយយើងអត់ហ៊ានទេយើងបត់ទុកក្នុងកប៉ៅដល់កន្លែងណាមិនយើងបោះតែបើនៅប្រទេសយើងជួនកាលខ្វាច់បាទអញ្ចឹងនេះគឺជាអ្វីដែលយើងចង់ឲ្យបងប្អូនជាប្រជាពលរដ្ឋចាប់ដើមទាំងអស់គ្នាទីក្រុងស្រស់ស្អាតមុខមាត់ជារបស់យើងទាំងអស់គ្នាមិនមែនជាមុខកិត្តិយសឬមុខមាត់របស់នរណាទេអញ្ចឹងសូមចូលរួមចំណែកឲ្យបងប្អូនដែលជាអាជីវករលក់បាយម្ហូបនៅតាមខេត្តយើងខ្ញុំជឿជាក់ថារូបភាពថ្ងៃនេះបានបង្ហាញឲ្យថាមិនចាំបាច់តែទីក្រុងភោជនីយដ្ឋានលំដាប់ផ្កាយ5ដែលម្ហូបឆ្ងាញ់ទទួលភ្ញៀវហើយអាចមានតិចជនច្រើនទេសូម្បីតែម្ហូបនៅតាមភូមិស្រុកឲ្យតែយើងចេះរៀបចំ
អនាម័យរសជាតិឲ្យឆ្ងាញ់គឺយើងអាចតាក់ទាញភ្ញៀវទេសចរបានដូចគ្នាចាចុះសម្រាប់បងភាវិញចាយល់ឃើញយ៉ាងម៉េចដែរនៅពេលដែលយើងទៅដល់ប្រទេសថៃចានិយាយទៅខ្ញុំបើបានចាប់អារម្មណ៍មួយចំណុចរឿងមួយដែលយើងទាំងអស់គ្នាគួរតែយកអ្វីល្អៗពីគាត់ដែរអញ្ចឹងណាចាចេះពេលហ្នឹងគឺពេលវេលាដែលពួកខ្ញុំត្រូវមកខ្មែរវិញហើយប៉ុន្តែដំណើរការធ្វើដំណើរគឺឆ្លងសាឡាងបងឆ្លងសាឡាងដល់ពេលដែលឆ្លងសាឡាងហ្នឹងឡានក្រុមការងារខ្ញុំមួយគាត់មានបញ្ហារឿងកង់ហើយក្នុងឡាននឹងក្រុមការងារផ្សេងៗក៏អត់ដឹងទាំងអស់បាទតែមានប្រជាជនថៃម្នាក់គាត់បានមកគូកញ្ចក់ហើយទាំងអស់គ្នាចេះឆ្ងល់ថាស្អីគេមិនអញ្ចឹងណាហើយគាត់សញ្ញោគាត់ថាកង់មានបញ្ហាតែក៏ស្ដាប់មិនសូវបានទៀតចេះតែទៅតាមគាត់អូជិះមែនហោគាត់ថាគាត់ណែនាំយើងគាត់បង្ហាញទិសដៅឲ្យយើងទៅតាមគាត់សិនរហូតមកដល់លើគោកចុះយើងឆ្លងពីសាឡាងមកហើយមកដល់ដីគោកគាត់ចេះតែសេរីយើងហើយយើងចេះគិតទៀតយើងគិតថាគាត់ចង់ធ្វើអីយើងឬក៏នេះអីអញ្ចឹងណាក្នុងចិត្តម្នាក់គិតបាទឆ្ងល់ស្រាច់ស្រួចគាត់នាំទៅដល់កន្លែងមួយដែលអាចជួសជុលកង់ឡានសប់កង់គាត់មើលនឹងបានគេថាគាត់ទទួលសេវាកម្មភ្ញៀវទេសចរគាត់ជួយថែគាត់ជួយមើលអញ្ចឹងណាបាទបាទដល់ពេលហើយនៅពេលដែលហើយហើយអញ្ចឹងគាត់មានគេហៅថាស្នាមញញឹមហើយនឹងពាកនឹងម្រាមដៃគាត់សាពះអរគុណយើងចង់និយាយថាគាត់រាក់ទាក់ជាមួយយើងជាភ្ញៀវទេសចរហ្នឹងមែនតើបងកន្លែងហ្នឹងឲ្យធ្វើខ្ញុំដកចិត្តមួយខ្ញុំស្រឡាញ់អូបាទអរគុណបាទបបពិសោធន៍ល្អមួយផៃជាក្រុមការងារអាចគិតថាគាត់ដែលជួយទៅប៉ះកង់ឡានផៃចង់បានលុយពីយើងណាចាបាទតែចង់ទៅគាត់ឲ្យលុយគាត់ទៀតគាត់អត់ចង់បានទេជូនលុយគាត់ហើយនៅតែគាត់ថាមិនយកទៀតគាត់ថាមិនយកបាទបានតែគាត់ចេញពីចិត្តគាត់ចេញពីចិត្តគាត់បាទចាធម្មតាទេបើសិនជាគាត់ជួយអញ្ចឹងទៅតើនៅក្នុងឡានហ្នឹងមានមនុស្សប្រហែលអ្នកតែទៅសើពីប្រទេសរបស់គាត់ទៅសើប្រជាជនរបស់គាត់អញ្ចឹងតែប៉ុតការធ្វើអញ្ចឹងគឺល្អមែនតើការយកចិត្តទុកដាក់ជាមួយនឹងភ្ញៀវទេសចរឬក៏គ្នាឯងក៏បានដែរមិនចាំបាច់ទៅភ្ញៀវទេសចរទេចាជួយជាតិរួមខ្លួនហ្នឹងក៏ល្អដែរចាជួយទៅវិញទៅមកបាទនេះជាបបិសោដ៏ល្អមួយព្រោះពេលដែលភ្ញៀវទេសចរគាត់ត្រឡប់មកវិញគាត់តែងតែអួតប្រាប់គ្នាអញ្ចឹងអ្នកដែលចំណេញគឺគាត់នឹងឯងអ្នកដែលទទួលបានការជួយសង្គ្រោះរឿងបាយកង់ឡានត្រឡប់មកវិញអួតមិត្តភ័ក្ដិ4 10នាក់មិត្តភ័ក្ដិ4 10នាក់អួតតត្រឡប់ទៅភូមិគាត់វិញគោលបំណងរបស់យើងគឺយើងចង់ឲ្យប្រជាប្រដ្ឋរបស់យើងយកចំណេញល្អពីគេសិក្សាអ្វីល្អពីគេដើម្បីកែប្រែប្រទេសរបស់យើងរីកចម្រើនហើយប្រជាជនរបស់យើងគឺអ្វីដែលយើងទទួលបានគឺផលចំណេញអំពីវិស័យទេសចរដែលត្រូវការប្រជាជនរីករាយចេះជួយយកអាសាឲ្យគេឈ្មោះប្រទេសរបស់យើងនឹងល្បីទូទាំងពិភពលោកឲ្យគេមកលេងប្រទេសយើងឲ្យបានច្រើនបាទអរគុណច្រើនចា៎នេះគឺការនាំសារខ្លះៗជូនដល់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរអូខេឥឡូវយើងវិលមកការឆ្លើយសំណួររបស់យើងវិញម្ដងចាំដឹងថាអ្នកទាំងពីរអាចទទួលបានប្រាក់លានពីកម្មវិធីឬក៏អត់ចា៎បាទមួយសំណួរ1លានរៀលសរុបទាំងអស់គឺ6លានរៀលបាទចង់ចាប់ឡើងសំណួរទី1នេះទី1នេះអ្នកទាំងពីរអាចភាសាគ្នាបានប៉ុន្តែសូមបញ្ជាក់ថាមានពេលកំណត់ហើយទី2តែឆ្លើយមួយណាយកមួយនឹងហាមដោអញ្ចឹងមុននឹងឆ្លើយសូមគិតឲ្យច្បាស់ច្បាស់ណាភាសាគ្នាបានភាសាគ្នាបានអូខេសំណួរទី1សួរថាក្នុងថ្ងៃធ្វើដំណើរកំសាន្តថ្ងៃទី1អ្នកទាំងអស់គ្នាបានជួបក្រុមការងារនៅពេជ្រនិលតើអ្នកទាំងពីរបានចាប់អារម្មណ៍ទេថាអ្នកទាំងពីរបានមកដល់ពេជ្រនិលនៅម៉ោងប្រហែលប៉ុន្មានបាទប្រហែលបានណាខុសទីទួអត់អីឲ្យស្ថាននៅក្នុងនោះត្រៀមតោះ1 2 3គិតប្រហែលគិតសិនចាប់និយាយណាគិតសិនចាប់ឆ្លើយហែម៉ោងប្រហែលហែពេលនោះលុយជាចេញពីម៉ោង5ភ្លឺទៅដល់ពេជ្រនិលប្រហែលម៉ោង6ល្ងាចចាំខ្ញុំចាំពី10ម៉ោងហ៎គេជិះឈប់ជិះឈប់ជឿខ្ញុំម៉ោង6ល្ងាចតោះអូខេតោះតោះតោះ1 2 3 10ជា10កន្លះ10កន្លះព្រឹកឬយប់ប្រយុកប្រដាប់ប្រហែល10កន្លះព្រឹកចា
ដល់ជាងនិយាយដល់ដល់ជាងចង់ដល់ចេញមកម៉ានចេញពីពេញមកម៉ានចេញពីពេញម៉ោង8 8 8 9 8ជីដល់ពេញដល់រាប់ម៉ោងអញ្ចឹងពេញដល់ខ្ញុំជីតែកន្លះម៉ោងឯងអត់នេះគាត់គិតពីសមត្ថភាពគាត់និយាយយល់ទេកន្លះម៉ោងចានិយាយលេងតាអូខេឥឡូវនេះសូមគុំគេរបស់យើងបងហាញចាំឡើយលោឡានក្រុមការងារតាប់មួយ13នាទីអូយច្រើនណាស់អ្នកក្រុមការងារគេ surprise 11មិញមិនសិនបើខុស20នាទីអត់អីទេបើតែមិញខុសឡើងច្រើនពេកបាទសោកស្ដាយមែនទែនបាទអូតាមពិតប្រហែលជាគាត់គិតថាពេលគាត់ដល់ទៅរំធ្វើដំណើរបែកខ្ទង់20នាទីគេគាត់ដើរមកកន្លះសាំងហ្នឹងហើយបាទសូមជួយរួមសោកស្ដាយបែកមិញចម្លើយបើសិនបើគាត់ឆ្លើយខុសលៀងទីតាម20នាទីអីគឺយើងយកដែរប៉ុន្តែគឺគាត់ឆ្លើយខុសច្រើនពេកអញ្ចឹងសូមជួយរួមសោកស្ដាយបាត់មកលៀនហើយចាឥឡូវចង់ដឹងសម្រាប់សំណួរទី2តើគាត់អាចទទួលបានប្រាក់លៀនពីកម្មវិធីអត់មួយសំណួរមួយលៀនរៀលសោះសំណួរនេះអាចពិភាក្សាគ្នាបានដែរណាសំណួរទី2សួរថាស្ពានកុងកុងគឺជាស្ពានឆ្លងដៃសមុទ្រដ៏ធំមួយដែលខណ្ឌដាច់រវាងក្រុងខេមរៈភូមិន្ទនិងត្រើយម្ខាងដែលជាឃុំបាក់ខ្លងតើដៃសមុទ្រនោះមានឈ្មោះអ្វីអូបាទអ្នកទេសចរទាំងអស់គ្មានណាដែរមិនដែរបានឆ្លងស្ពានកោះកុងទេអញ្ចឹងត្រូវតែស្គាល់ថាតើឆ្លងកាត់បាទប្រេតលេនេះឈ្មោះអីចាអូខេដៃសមុទ្រនោះឈ្មោះអីតោះបាទគាត់កាត់ស្ពាននេះណាដៃសមុទ្រតាំងរូងអេជឿតាមជឿតាមខ្ញុំមកបងដឹងបាត់មកលៀនហ្មងតោះត្រៀមឆ្លើយដល់ពេលហើយបាទ1 2 3ដៃសមុទ្រកោះគេចានាំខុសតោះអូខេអរនទីលើហើយបើសិនមកចេញភ្លេងអរនទីគឺលែងយកជាសកលភាពតាឆៃនេះអូខេតាដៃសមុទ្រត្រពាំងរូងដៃសមុទ្រត្រពាំងរូងអត់ទេលោកបាទអត់ច្បាស់មែនអត់ច្បាស់ហើយណាឆ្លើយតាមហើយណាចាចាតែខុសត្រូវណាអូខេឥឡូវសូមបង្ហាញចម្លើយចេញតាពាំងរូងយ៉ាអត់ទេឆ្លើយឆ្លើយប្រយោចំមិនមិញពួកអីឆ្លើយក៏ឆ្លើយឲ្យមកពីយើងនាំបោះសម្លើយឆ្លើយខ្ញុំចេះតែឆ្លើយទៅបើខ្ញុំប្រាប់ត្រូវខុសខ្ញុំទៀតខ្ញុំប្រាប់ឲ្យខុសគាត់ឆ្លើយតាមខ្ញុំអូខេសូមជួយរួមសោកស្ដាយបាត់មួយលានទៀតហើយឥឡូវយើងឈានចូលដល់សំណួរទី3សង្ឃឹមថាសំណួរទី3នេះនឹងអាចឆ្លើយត្រូវដូចជារៀងស្រួលដែរអូខេសូមត្រៀមស្ដាប់សំណួរទី3ណាបាទសំណួរទី3សួរថាពិធីបុណ្យសមុទ្រធ្លាប់បានប្រពៃ2ដងរួចបង្ហើយនៅក្នុងក្រុងខេមរៈភូមិន្ទនៃខេត្តកោះកុងលោកសួរថាតើការប្រារព្ធលើកទី1នៅឆ្នាំណាលើកទី2នៅឆ្នាំណាសូមត្រៀម1 2 3គិតលើកទី1ឆ្នាំណាលើកទី2ឆ្នាំណាតើដូចជាឆ្នាំ92ធ្វើមិនម្ដងបុណ្យសមុទ្រគេតែមិនកើត2000ជាងនេះទេតើលើកទី1តែសោះដូចជា2014
2014 1តនឹងលើកទី2សុខគុណធាគាត់ទេ2014 2017 2014និង2017អូខេតាតាចម្លើយនេះត្រឹមត្រូវដែរឬទេអូខេសូមក្រុមការងាររបស់យើងបង្ហាញចម្លើយត្រូវមួយលើកទី2ខុសហើយគឺ2018ថ្មីយើងនេះថ្មីនេះទៅធ្វើនេះអូមីអូនយកដែរដើរលេងហ្នឹងមកទៅ7 8ទៅថៃមកសួរបងឈ្មោះឆ្នាំហីគេប្រកបបហាពេញបហាញពេញក្នុងនេះមកពួកយើងអត់ស្វែងយល់ពួកគេមានសួរកំពុងសោមណាហើយសួរកោះកុងតាចាបាទតោះសំណួរទី4ចាសំណួរទី4ហាមពិភាក្សាគ្នាហើយខ្ញុំសុំសួរទៅលោកណូភាចាបាទអញ្ចឹងនិចដែរមែនទេនិចដែរតោះចាសំណួរសំសួរទៅកាន់លោកណូភាលោកភាថានៅពេលដែលបានធ្វើដំណើរកំសាន្តជាមួយកញ្ញានិចដើម្បីបង្កើតភាពស្និទ្ធស្នាលស្អិតល្មួតនឹងគ្នាតើលោកភាមានចាប់អារម្មណ៍ទេថាតើកញ្ញានិចស្រឡាញ់អ្វីជាងគេតោះត្រៀមចម្លើយស្រឡាញ់លុយ1 2 3 3ស្រឡាញ់អ្វីជាងគេលុយអីបើនឹងស្រីស្លាញ់លុយខ្ញុំមិនខ្ញុំខ្ញុំសង្កេតមើលគាត់ស្លាញ់តែសភាពនឹងណាអីអញ្ចឹងណាស្លាញ់តែសភាពបាទតែសភាពគេតែសភាពណាហើយមួយទៀតការតបតៃខ្លួនរបស់គាត់អូខេចម្លើយទុកចាស់ពេកចូលតែមួយទេអត់ប៉ាម៉ាក់អីណាអូខេខ្ញុំនិយាយតែមួយទេគាត់ស្លាញ់អាតំបន់ហ្នឹងគាត់មើលទៅដូចគាត់លងធម្មជាតិបាទគាត់ធម្មជាតិអូខេតោះក្រុមងារសូមបង្ហាញចម្លើយអ្វីដែលខ្ញុំស្រឡាញ់ជាងគេនៅក្នុងឆាកជីវិតរបស់ខ្ញុំគឺសេរីភាពអូយបាត់មួយទេសភាពមួយសេរីភាពចាបាទនេះថាកញ្ញានេះជួយសេរីភាពចាបាទសោកស្ដាយ4លានបាទអូខេតោះបាត់1លានទៀតហើយឥឡូវយើងទៅកាន់សំណួរទី5សំណួរទី5នេះក៏សួរទៅនៅភៀដែរណាអញ្ចឹងនិចអាចបោះប្រយ៉ងបានទេសំណួរសួរទៅកាន់ភៀថាឃើញថាកញ្ញានិចមានរូបរាងជា model ខ្ពស់ស្រឡះចឹងស័ក្តិសមនឹងរូបរាងតែបើគិតពីអាវក្នុងវិញហើយកញ្ញានិចជាអាវក្នុងទំហំលេខប៉ុន្មានតោះតូចណាស់26ហេតោះ32អត់មើលឆ្លើយអានិចយ៉ាងតូចណាស់36 38ខ្ញុំសុំយកលេខ34 34អូខុសហើយនេះរៀបពេងអូខេតោះ34តើចាំអត់នេះត្រឹមទៅដែរទេអូសំនួរដល់កោលេខ32លេខ2ខ្ញុំថា32អញខ្ញុំនិយាយថាតិចទៀតណាតែតែហ្មងបងសុំតែតែហ្មងអត់ទៅបងពេលដើរលេងមួយគ្រាអត់មានមើលដើមទ្រូងគាត់ទេអត់មើលណាហ៊ានមើលដើមទ្រូងគេហើយគ្រុយតេតេឈីឡានសុំមើលបងសុំតែតែបងបាច់អស់អស់លីងហ្មងអស់លីងនៅពេលសំនួរទៀតមកចង់ក្រោយតើអស់លីងហ្នឹងខ្ញុំបោះទៀតថាទូយអត់ជឿតាមខ្ញុំ32ហើយអរិញនិយាយតាមត្រង់ណាគឺទំហំនឹងសុំបែរខ្ញុំក៏មិនដឹងថាមនុស្សស្រីលេរៀងប៉ុន្មានដែរចុះមិញមិនស្ដាប់តាមខ្ញុំខ្ញុំថាទូចណា32ខ្ញុំជឿប្រកែកបោះបញ្ញោខុសតាំងតាពេលរូងនោះខ្ញុំវា32ដែរនេះអើយតោះសំលួចុងក្រោយនេះគឺសួរទៅកាន់និចម្ដងអំពីលោកភាណាតោះសំចេញសំបងភាបាយចេញចាសំលួទៅកាន់កញ្ញានិចវិញម្ដងតើមានចាប់អារម្មណ៍ឬសួរទៅកាន់លោកភាទេថាបើសិនជាគាត់ត្រូវជ្រើសរើសផ្កាជូនតែគាត់ឆ្លាញ់តើគាត់នឹងរើសផ្កាអ្វីបាទចាប់តាមឆ្លើយ1 2 3ផ្កាចំ
ប៉ៃការចាប់អូអើយមនុស្សប្រុសណាទិញការចាប៉ៃឲ្យមនុស្សស្រីវិញនេះខ្ញុំទិញកាឡាគឺទិញងប់ហើយមែនទេមុខភាគាត់ចិត្តចិត្តអីខុសគេគាត់ចិត្តចិត្តអីខុសគេខ្ញុំឆើបការឈូកទៅមុខនេះផ្កាស្នោអញ្ចឹងតោះកុំងាយបង្ហាញចម្លើយផ្កាស្នោក៏បានអត់សង្ឃឹមទេតោះសុំបង្ហាញចម្លើយអឺបើសិនជារឿងផ្កាវិញសួរខ្ញុំថាខ្ញុំត្រូវជ្រើសរើសផ្កាបែបម៉េចផ្កាពណ៌អីក្លិនអីទៅកាន់មួយដូចខ្ញុំឆ្លាញ់ខ្ញុំច្បាស់ជ្រើសយកផ្កាមួយហើយផ្កាមួយហ្នឹងប្រុសប្រុសមួយចំនួនច្បាស់ជាយកផ្កាកាឡាបមែនទេបងប្អូនតែបើយកមកអត់ទេខ្ញុំចង់យកផ្កាចប៉ីមកមកសិនអឺចុះចិត្តផ្លែកម្លេះភៀសហើយមិនចុះចិត្តយកការចប៉ៃឲ្យមនុស្សស្រីវិញអត់ដឹងមិនដែរដូចកលាបអីគេដដែលខ្សែជាតិមុនហូបផ្កាទេអត់ទេបានជាតិនឹងមកយើងស្រឡាញ់ក្លិនវាយាយទៅស្រឡាញ់ក្លិនចប៉ៃហើយណាមួយខ្ញុំឃើញអាមនុស្សស្រីភៀសច្រើនក៏ចុះចិត្តយកទៅចងអាកន្លែងសក់អីទៅនេះអីយោតែបើយើងជួលសួរតាមត្រង់យកទៅរៀបបាច់ផ្កាឬហុចតែម្តងខ្ញុំមានអាអត់ទេរៀបម្តងឯងយកតែម្តងទៀតអូតែម៉េចគាត់ចងតលាក់មកមើលទៅឃើញស្អាតមែនតើអូអូខេណាស់អបអរសាទរអញ្ចឹងសម្រាប់សប្តាហ៍នេះគឺតារាជិះទទួលបានទឹកប្រាក់មួយលានបាទមិនជាបញ្ហាកុំឲ្យថាអត់បានហ៎បានមួយលានរៀលបានដែរមួយលានដែរអូខេអរគុណច្រើនអរគុណតារាជិះដែលបានជួយមួយកម្មវិធីរបស់យើងហើយក៏អរគុណតារាជិះទាំងដបរុដែលបានជួយជាមួយនឹងកម្មវិធីរបស់យើងក្នុងសប្តាហ៍នេះផងដែរបាទអរគុណទស្សនិកជនផងដែរចាដល់ពេលនេះពីកម្មវិធី The Friends សូមអរគុណសូមគោរពលាបាយបាយមកឃើញហើយរីផ្លាយផងก็มัน